បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍រ៉ាញូបាទសូមជូនព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងក្លឹបបាល់ទាត់វិសាខារបស់កម្ពុជាបានបង្ហាញយុវជនថ្មីចំនួន6រូបបន្ទាប់ពីសាលាបាល់ទាត់ជាតិបាទីប្រកាសរំសាយកាលពីម្សិលមិញក្រុមបាល់ទាត់វិសាខាបានធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងក្នុងការនាំយកកីឡាករយុវជនចំនួន6រូបក្នុងចំណោម16រូបដែលត្រូវបានប្រកាសរំសាយពីក្រុមសាលាបាល់ទាត់ជាតិបាទីកាលពីម្សិលមិញភ្លាមៗបន្ទាប់ពីប្រកាសរំសាយក្លឹបវិសាខាបានប្រកាសស្វាគមន៍កីឡាករចំនួន6នាក់ដើម្បីត្រៀមរដូវកាលថ្មីខាងមុខគឺរួមមានកីឡាករអាតអូនតូចទូចកំឆាយផុនតៃនិញឡុងមេងហៀងទៀតកំហេងនិងអ្នកចាំទីកុងវិលុតបន្ទាប់ពីទៅដល់ត្រនំថ្មីកីឡាករវ័យក្មេងដែលសុទ្ធតែជាកីឡាករជម្រើសជាតិយុវជននិងធ្លាប់មានបទពិសោធន៍ជោគជាំជាមួយនឹងសាលាបាល់ទាត់ជាតិបាទីបានចាប់ផ្ដើមយុទ្ធនាការវឹកហាត់ភ្លាមៗនៅល្ងាចថ្ងៃទី16ខែតុលាម្សិលមិញដោយចូលរួមជាមួយនឹងក្រុមធំនៃក្លឹបវិសាខាលើកលែងតែកីឡាករអាតអូនតូចដែលអវត្តមានបន្ទាប់ពីរូបគេជាប់រវល់បេសកកម្មទៅប្រកួតពីអន្តរជាតិមួយនៅប្រទេសជប៉ុនហើយត្រឡប់មកវិញហត់នឿយក៏សុំច្បាប់តែបន្ថែមលើនេះអាតអូនតូចទំនងចូលរួមជាមួយនឹងក្រុមអុយ17វិសាខាមិនទាន់ចូលក្រុមធំនោះទេគូបញ្ជាក់ថាកាលពីរដូវកាលមុនទូបីក្លឹបវិសាខាគឺជាសមាជិកថ្មីប៉ុន្តែពួកគេបានបង្កប់ជុះភ្លៀងជាខ្លាំងដល់ក្រុមក្នុងការប្រកួតក្របខ័ណ្ឌលីកំពូលកម្ពុជារហូតដណ្ដើមបានចំណាត់ថ្នាក់លេខ3ក្នុងចំណោម12ក្លឹបចូលរួមរីឯឆ្នាំនេះក្រៅពីវត្តមានកីឡាករវ័យក្មេង6រូបខាងលើក្លឹបនៅមិនទាន់បង្ហាញពីការផ្លាស់ប្ដូរសមាជិកថ្មីនោះទេស្របពេលកីឡាករបរទេសរបស់ខ្លួនចំនួន5រូបគឺកីឡាករកូរ៉េខាងជើងកាលពីពេលថ្មីៗបានចាក់ចេញទៅស្រុកកំណើតរបស់ពួកគេហើយក៏មិនទាន់ដឹងថាពួកគេនឹងត្រឡប់មកជួយក្រុមលោកហុកសុជីវ័នទៀតឬក៏យ៉ាងណានោះទេបាទក៏សូមបញ្ជាក់ជូនផងដែរថាការនាំយកយុវជនទៅលេងបាទី6រូបគឺវិសាខាដើម្បីពង្រឹងក្លឹបដើម្បីត្រៀមចាប់ដើមរដូវកាលថ្មីឆ្នាំ2019ខាងមុខនេះដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយសេភូនតិចណូឡូជី